បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅប៊ុច Channel បាទ Don Bosco ជាទីមេត្រីសូមមកចុចប៊ូតុងមក Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅអត្ថបទបាជីរីរាល់ថ្ងៃអញ្ចឹងហើយបាទសម្រាប់បាទថ្ងៃនេះផងដែរខ្ញុំបាទក៏សូមធ្វើការបជ្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាលៀបសំណាងសម្រាប់បចុងខែបកុម្ភៈបឆ្នាំ2020នេះទៅតាមថ្ងៃកំណើតរៀងរៀងខ្លួនរបស់ពុកម៉ែបងប្អូនអញ្ចឹងហើយយើងឃើញថាបក្នុង6ខែទៅ1ខែលៀបសំណាងគឺចេះតែកើតមានទៅតាមបាទថ្ងៃខែឆ្នាំកំណើតផងដែរសម្រាប់បាទថ្ងៃនេះយើងខ្ញុំសូមបផ្ដោតបាទលំអិតទៅលើបាទថ្ងៃកំណើតបាទរបស់ពុកម៉ែបងប្អូនសម្រាប់លោកអ្នកដែលកើតបាទមានដូចជាថ្ងៃបច្ច័ន្ទនិងគៀបាទពុទ្ធប្រហស្សសុក្រសៅរ៍អាទិត្យជាដើមនោះលៀបសំណាងនឹងកើតមានបាទទៅតាមបាទនោះផងដែរដូច្នេះកុំឲ្យខាតពេលយូរខ្ញុំបាទក៏សូមធ្វើការបើជ្រាបជូននៅខ្លឹមសារនៃអត្ថបទទាំងស្រុងដូចតទៅតើអ្នកមានដឹងទេថាក្នុងបច្ចុងបាខែបកុម្ភៈបឆ្នាំ2020នេះអ្នកនឹងមានលៀបសំណាងអ្វីខ្លះបើទៅតាមបាថ្ងៃកំណើតនីមួយៗរបស់ពុកម៉ែបងប្អូនបើតាមការទស្សន៍ទាយក្នុងគេហៈទំព័របាហ្វេងស៊ូឆៃណាបើបូកជាមួយនឹងបាគេហៈទំព័រតៃវ៉ាន់ Subscribe ដែលបានបើប្រាប់ឲ្យដឹងអំពីលៀបសំណាងក៏ដូចជាបើគ្រោះថ្នាក់ក៏ដូចជាត្រណមសម្រាប់បចុងខែបកុម្ភៈនេះផងដែរប៉ុន្តែបើយើងខ្ញុំសូមមកលើកយកមកបកស្រាយតែចំណុចបើលៀបសំណាងតែប៉ុណ្ណោះរីឯចំណុចដទៃទៀតបើដូចជាគ្រោះថ្នាក់ក៏ដូចជាត្រណមក្នុងបចុងខែកុម្ភៈសូមធ្វើការបកស្រាយនៅបអត្តបទក្រោយយើងឃើញថាបើពុកម៉ែបងប្អូនដែលកើតនៅក្នុងបាទថ្ងៃបាទកំណើតជាដំបូងគេនេះដែលត្រូវបានក្បួនធ្វើការទំលុះទំលាយបាទចែកជូនដល់ពុកម៉ែបងប្អូននោះគឺសម្រាប់លោកអ្នកដែលកើតចំថ្ងៃអាទិត្យបើយើងទៅតាមបាការបាគុណគូការចុះផ្សាយអំពីបាលៀបសំណាងបាប្រចាំខែកុម្ភៈទៅតាមថ្ងៃកំណើតបាននៅបាក្បួនបានបញ្ជាក់ថាលោកអ្នកគឺជាមនុស្សដែលមានបចិត្តកំណាញ់តែចេះយកចិត្តបកួបបកួចំពោះអ្នកដទៃធ្វើការវ័យវ័យគឺខ្ជាខ្ជាច្រើនបតមតតកចំពោះបងប្អូនឯងចង់សែបគប់មិត្តភឿននិងនាំទុកភ័យដល់ខ្លួននិយាយស្ដីអ្វីច្រើនជឿទុកចិត្តលើគេពេកហេតុដូច្នេះហើយលៀបសំណាងនៅក្នុងបច្ចុងខែបកុម្ភៈបឆ្នាំ2020នេះលោកអ្នកគឺនឹងមានញាតិមិត្តថ្មីថ្មីរាប់អានជាច្រើនមានសម្ភារៈថ្មីថ្មីជាច្រើនសម្រាប់បប្រើប្រាស់តែបើសម្រាប់អ្នកបើគ្មានគូនឹងអាចបើជួបគូហើយបើអ្នកមានគូស្រាប់នឹងអាចមានបុត្រាបុត្រីបើក្នុងបខែនេះផងដែរដោយសារតែលោកអ្នកដែលកើតចំថ្ងៃអាទិត្យនេះគឺជាថ្ងៃដែលមានហុងស៊ុយល្អសម្រាប់បខែបកុម្ភៈនេះធ្វើឲ្យលៀបសំណាងនិងបត្រប់សម្បត្តិចេះតែកើតមានជាហូរហែពិសេសគឺនៅចុងខែកុម្ភៈឆ្នាំ2020នេះតែម្ដង
សូមពុកម៉ែបងប្អូនដែលកើតចំថ្ងៃអាទិត្យបាទសូមធ្វើការសាទរនិងធ្វើការខមមិនពាក្យសាធុសាធុដើម្បីឲ្យបាការបាទទូទាយបាទនៅលៀបសំណាងសម្រាប់បាចុងខែកុម្ភៈនេះបាទទទួលបានពិត 100% ខ្ញុំបាទក៏សូមមកបន្តជូននៅបាទថ្ងៃកំណើតជាបន្តទៅទៀតបើយោងទៅតាមបាទក្បួនបាទទូទាយអំពីលៀបសំណាងសម្រាប់បើចុងខែបើកុម្ភៈបើឆ្នាំ2020នេះបានបញ្ជាក់ថាសម្រាប់លោកអ្នកដែលកើតចំថ្ងៃច័ន្ទគឺជាមនុស្សភ័ព្វបញ្ញាតាគឺចិត្តច្រើនងាករេបើសែបគប់មិត្តភឿនបើគឺល្អតែមុនដំបូងតែប៉ុណ្ណោះលុះចុងខែបើក្រោយទៅនិងបើសោះអង្គើយដាក់គ្នាជាមនុស្សចូលបើចិត្តយកអាសាគេមិនបាននាំមកនៅទុកទោសមកដល់ខ្លួនវិញលៀបសក្ការៈគឺបានបំមបតុកបាទដាក់មិនសូវគង់វងទេតែជាមនុស្សមានថ្មីមាត់និយាយស្ដីអ្វីច្រើនមានគេយកចិត្តបតុកដាក់ស្ដាប់ថែមទៀតផងហើយដូច្នេះហើយបាទលៀបសំណាងក្នុងបាទចុងខែបាទកុម្ភៈបាទរបស់លោកអ្នកគឺទទួលបាននៅបុណ្យស័កអំណាចនិងទ្រព្យសម្បត្តិបាទដូចស្ក្តីប្រងប្រាថ្នាផងដែរអញ្ចឹងសម្រាប់បកាលបបងប្រាថ្នារបស់ពុកម៉ែបងប្អូនបាទសម្រាប់លោកអ្នកដែលកើតចំថ្ងៃច័ន្ទនេះឃើញថាបាទល្អដោយសារតែជើងលេខបានបញ្ជាក់ថានៅក្នុងបាទចុងខែបាទកុម្ភៈនេះលោកអ្នកអាចសម្រេចបាននៅសេចក្តីបងប្រាថ្នាពិសេសនោះគឺអំណាចតែម្ដងក្រោយពេលដែលលោកអ្នកមានអំណាចទ្រព្យសម្បត្តិនឹងចេះតែកើតមានទៅតាមនោះផងដែរបើឯងទៅតាមជើងលេខដូច្នេះហើយពុកម៉ែបងប្អូនបើអាចបើសាទរហើយញញឹមហើយព្រមទទួលយកនៅលៀបសំណាងក្នុងចុងខែកុម្ភៈឆ្នាំ2020នេះទាំងអស់គ្នាខ្ញុំបាទក៏សូមបន្តជូននៅបាទថ្ងៃកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតចំថ្ងៃអង្គារវិញម្ដងបើយើងទៅតាមបកាបច្ចុប្បន្នផ្សាយរបស់គេហទំព័រ Taiwan Subscribe បាទដែលបានបង្ហាញអំពីបាទលៀបសំណាងនៅក្នុងបច្ចុប្បន្នខែកុម្ភៈឆ្នាំ2020នេះលោកអ្នកគឺជាមនុស្សបាទមានភ័ព្វសំណាងល្អវិសេសវិសាលមិនសូវបាទលោភលន់នឹងទ្រព្យសម្បត្តិនោះទេចេះមានគំនិតសន្សំសន្ធ័យខ្ពស់ចេះមានបចិត្តស្រឡាញ់រាប់អានបងប្អូនមានបប្រាជ្ញាឆ្លាតវៃនិងមានចិត្តបមោះមុតក្លាហានខ្លាំងជាទីបំផុតហ៊ានពុះពៀគ្រប់ឧបសគ្គបានអ្នកនោះជាមនុស្សមានបវោហាចរចាពីរោះវាសនាបុណ្យស័កកើតឡើងដោយសារការប្រឹងប្រែងរបស់ខ្លួនបើជាមនុស្សសម្បូរទៅដោយមិត្តភ័ក្តិថែមទៀតផងដូច្នេះហើយបាទលៀបសំណាងនៅក្នុងចុងខែបកុម្ភៈរបស់លោកអ្នកគឺទទួលបាននៅការស្រឡាញ់ពីដៃគូយ៉ាងខ្លាំងក្លានិងមានឱកាសចាប់បាននៅរបរថ្មីដែលនាំមកនៅបើចំណូលដល់បើច្រើនសន្ធឹកសន្ធាប់ហើយពិសេសនោះចំណូលនោះគឺធ្វើឲ្យលោកអ្នកអាចមានមុខមាត់មានបាយុស័កហើយដោយសារតែការចេះសន្សំសន្ធ័យខ្ពស់ធ្វើឲ្យទ្រព្យសម្បត្តិគឺកើនឡើងទ្វេដងអាចខ្លាយទៅជាស្ថិរក្រោយពេលបាខែបាកុម្ភៈនេះកន្លងផុតទៅអញ្ចឹងហើយសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងបាទថ្ងៃបាអង្គារសូមធ្វើការសាទរហើយកុំភ្លេចខមមិនពាក្យសាទុសាទុចំនួន3ដងខ្ញុំបាទក៏សូមបន្តជូននៅថ្ងៃកំណើតបាជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតចំថ្ងៃពុធ
បើយើងទៅតាមបាកាបោះចុះផ្សាយរបស់គេហទំព័របតៃវ៉ាន់ subscribe ដែលបានសរសេរលាតត្រដាងអំពីលៀបសំណាងសម្រាប់បចុងខែបកុម្ភៈឆ្នាំ2020នេះបាយទៅតាមជើងលេខបានបញ្ជាក់ថាលោកអ្នកដែលកើតនៅបថ្ងៃបពុតនេះគឺជាមនុស្សមានបភ័ពសំណាងសល់ទ្រព្យសម្បត្តិច្រើនហូរហៀជាមនុស្សមានគំនិតសន្សំសន្ចៃវិសេសវិសាលហើយនឹងពូកែសាបគប់មិត្តភ័ក្តិច្រើនបើមិនសូវបើសំប្រកបបើមានគេច្រណែននិន្ទាឈ្នានីសជាមនុស្សមើលស្រាលចំពោះការងារធ្វើគុណដល់គេច្រើនបានទោសមកវិញដូច្នេះហើយលៀបសំណាងនៅក្នុងបាចុងខែកុម្ភៈរបស់លោកអ្នកគឺទទួលបាននៅចំណងដៃអំពីបុព្វជាតិមានដូចជាបាបុត្របត្រោបបាសម្បត្តិបត្រោបនិងបាគូបត្រោបផងដែរប៉ុន្តែបើក្នុងចំណោមទ្រព្យទាំង3នេះបត្រោបណាមកដល់មុនទ្រព្យទី2នឹងត្រូវចាំដល់ខែក្រោយនិងបាអាចទទួលបានបើអញ្ចឹងរាល់ការប៉ងប្រាថ្នារបស់ពុកម៉ែបងប្អូនក្នុងទ្រព្យបាណាមួយបាក្នុងចំណោមទាំង3នេះនឹងបានសម្រេចជាជាពំខាននៅបើក្នុងបើចុងខែកុម្ភៈបើឆ្នាំ2020នេះតែម្ដងដូច្នេះហើយសូមបញ្ជាក់ថ្ងៃកំណើតគឺបើកើតចំថ្ងៃពុធសូមធ្វើការសាទរក្រោយពេលទស្សនានៅអត្ថបទរបស់យើងខ្ញុំហើយកុំភ្លេចបើជួយចុចប៊ូតុងបើ Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីចែករំលែកទៅឲ្យអ្នកផ្សេងបានដឹងទាំងអស់គ្នាអំពីជើងលេខខ្ញុំបាទក៏សូមមកបន្តជូននៅថ្ងៃកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតចំថ្ងៃប្រហោះបើយើងទៅតាមបាក្បួនបាទុទាយអំពីបាលៀបសំណាងសម្រាប់បចុងខែបកុម្ភៈនេះគឺមានបាលោកអ្នកដែលកើតនៅក្នុងបាថ្ងៃប្រហោះគឺជាមនុស្សដែលមានចិត្តស្លូតបូតបាណឹងណោលៀបសការៈច្រើនរកបានដោយឱកាសប្រឹងប្រែងរបស់ខ្លួនផ្ទាល់តែម្ដងអាចរិះសាទ្រពសម្បត្តិគង់វង្សជាមនុស្សមានសម្ដីចរចាពីរោះបាគួរជាទីបាគោរពស្រឡាញ់នៃអ្នកផងទាំងពួងតែបើពឹងពាក់នៅដតីគឺមិនសូវបាននោះទេហើយដូច្នេះហើយលៀបសំណាងនៅក្នុងចុងខែកុម្ភៈបាឆ្នាំ2020នេះផងដែរគឺនឹងមានបំណងចាំជួយជ្រោមជ្រែងរាល់កិច្ចការងារនិងទទួលបាននូវការជឿទុកចិត្តពីសំណាក់បំណងដែលមានឋានៈខ្ពស់ជាងខ្លួនជានិច្ចអញ្ចឹងហើយដោយសារតែមានអ្នកបើជួយជ្រោមជ្រែងដោយសារតែមានអ្នកទុកចិត្តយើងនេះហើយធ្វើឲ្យការងារទាំងពួងរមែងតែងតែសម្រេចជោគជ័យបាន 100% ធ្វើឲ្យបើការរកស៊ីក៏ដូចជាបើក្នុងបើការប្រកបកិច្ចការងារក្រុមហ៊ុនឬក៏ការងាររាជការគឺសសឹងតែមានបាការកោតសរសើរការលើកបាតំណែងហើយពិសេសនោះអាចទទួលបាននៅប្រាក់ចំណូលទ្វេដងអាចក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិទូទាបាក្នុងបាចុងខែកុម្ភៈនេះ 100% សូមម្ចាស់ថ្ងៃកំណើតបាសូមសាទរជាមួយនឹងជើងលេខទាំងអស់គ្នាខ្ញុំបាទក៏សូមបន្តជូននៅបាថ្ងៃកំណើតជាបន្តទៅទៀតគឺឈានចូលដល់លោកអ្នកដែលកើតចំថ្ងៃសុខបើយើងទៅតាមបាកាបច្ចុប្បន្នផ្សាយរបស់គេហទំព័រចិននេះហើយគឺបានបញ្ជាក់អំពីបាទនៅក្នុងចុងខែកុម្ភៈបច្ឆ្នាំ2020នេះបង្ហាញអំពីកតាលៀបសំណាងទៅតាមបាថ្ងៃកំណើតរបស់ខ្លួនបាទសម្រាប់បាអ្នកដែលកើតចំថ្ងៃសុក្រជើងលេខបានគត់គូទូទាយថាអ្នកគឺជាមនុស្សដែលមានបាទគូច្រើនបើបរោះវិញគឺច្រើនបាទធ្វើឲ្យសិស្សស្រីបើចូលចិត្តនៅមានគេនាំយកលៀបសំណាងមកឲ្យជារឿយៗផងដែរ
ជាមនុស្សប្រកាន់នៅពាក្យសម្ដីរបស់ខ្លួនកាលនៅពីតូចអភ័ព្វញាតិការលុះធំឡើងកាលណាទើបបើសម្បូរទៅដោយបើទ្រព្យសម្បត្តិបើស្ដុកស្ដម្ភបើរុងរឿងឡើងវិញហើយដូច្នេះហើយលៀបសំណាងនៅក្នុងបច្ចុងខែកុម្ភៈឆ្នាំ2020របស់ពុកម៉ែបងប្អូនគឺទទួលបាននៅការបកកោតសរសើរការលើកទឹកចិត្តពីចៅហ្វាយនាយនិងអាចបាត់ទិញបាននៅរបស់ថ្មីថ្មីជាទីស្រឡាញ់ចូលផ្ទះបានថែមទៀតផងដោយសារតែមានការពេញចិត្តបាទមានការផ្ចង់ផ្ដើមមានការលើកដំកើងពីសំណាក់អ្នកដែលមានបាក់អំណាចអ្នកដែលមានឋានៈខ្ពស់ជាងយើងនេះហើយធ្វើឲ្យលោកអ្នកអាចបប្រកបរបររកស៊ីបកាន់តែថ្កុំថ្កើងងាយស្រួលក្នុងការបាទប្រកបជំនួញផងដែរកត្តានេះហើយធ្វើលោកអ្នកអាចមានការចំណេញបាទទ្រព្យសម្បត្តិ្វីដងអាចឲ្យលោកអ្នកមានការឡើងមុខតំណែងឬក៏ឡើងប្រាក់ខែក្នុងចុងខែកុម្ភៈនេះផងដែរអញ្ចឹងសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងបាត់ថ្ងៃបាត់សុខសូមសាទរជាមួយនឹងជើងលេខខ្ញុំបាទក៏សូមបន្តជូននៅបាត់ថ្ងៃកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតចំថ្ងៃសៅរ៍បើយើងទៅតាមបកាបកូនគូទុតិយទៅតាមក្បួនបានបញ្ជាក់ថាសម្រាប់លោកអ្នកដែលកើតចំថ្ងៃសៅរ៍នេះគឺជាមនុស្សដែលមានចំណេះដឹងបកខ្ពង់ខ្ពស់មានប្រាជ្ញាឆ្លាតវៃជាមនុស្សដែលមានសម្ដីតិចមិនសូវចូលចិត្តចរចាច្រើនឥតប្រយោជន៍បានការនោះឡើយញាតផងទាំងពួងចោមរោមស្រឡាញ់រាប់អានជាមនុស្សដែលមានចិត្តបើអង្អាចក្លាហានហ៊ានពុះពៀគ្រប់ឧបសគ្គតែជាមនុស្សចូលចិត្តបលលេងលបែងភ្នាល់ផ្សេងផ្សេងទៅវិញហើយដូច្នេះហើយលៀបសំណាងនៅក្នុងចុងខែកុម្ភៈឆ្នាំ2020នេះគឺទទួលបាននៅចំណេះដឹងថ្មីថ្មីត្រូវតាមគោលការណ៍គោលបំណងបាទដែលអ្នកធ្លាប់ប៉ងប្រាថ្នាថែមទាំងមានមនុស្សមកអែបអបអ្នកថែមទៀតផងដោយសារតែលោកនេះមានបកគំនិតបើឆ្លាតហើយហ៊ានពុះពៀគ្រប់ឧបសគ្គទាំងនេះហើយធ្វើឲ្យនៅក្នុងបចុងខែកុម្ភៈឆ្នាំ2020នេះលោកអ្នកគឺកិច្ចមិនផុតអំពីលៀបសំណាងពិសេសនោះគឺទ្រព្យសម្បត្តិហូរចូលហូរហៀនោះទេសូមធ្វើការសាទរផ្អែកទៅតាមជើងលេខលោកគ្រូសូមធានាថាលោកអ្នកដែលកើតចំថ្ងៃសៅរ៍នេះគឺនឹងទទួលបាននៅលៀបសំណាង 100% សូមពុកម៉ែបងប្អូនដែលបាននិយមតាមដានក៏ដូចជាគ្រប់គ្រងរូបខ្ញុំបាននោះបាទសូមជួយចុចប៊ូតុង Like និង Share ហើយប្រសិនបើចង់បាននៅអត្ថបទថ្មីថ្មីបាទក៏ដូចជាចំណេះដឹងថ្មីថ្មីពី Channel យើងខ្ញុំកុំភ្លេចជួយចុចប៊ូតុងបាទ Subscribe ផងដែរខ្ញុំបាទក៏មាននៅការបង្ហាញជូននៅអបិយជំនឿផ្សេងៗដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាជារៀងរាល់ថ្ងៃពីខ្ញុំបាទដុនបូស្កូក៏សូមអរគុណនិងសូមជម្រាបលាយើងនៅវិលមកជួបពុកម៉ែបងប្អូននៅបាទអត្ថបទក្រោយៗទៀតបាទសូមអរគុណ។